ព្រះមិត្តពុកម៉ែបងប្អូនជាទីមេត្រីប្រទេសឃើញទេពស្យុតធ្លាក់ចុះយឺតៗខុសពីធម្មតានៅចក្រភពអង់គ្លេសសូម្បីអ្នកជំនាញក៏ឆ្ងល់ដែរបាទបាទមនុស្សរាប់រយនាក់នៅទូទាំងប្រទេសស្កុតឡែនអៀរឡង់ខាងជើងនិងផ្នែកភាគខាងជើងនៃប្រទេសអង់គ្លេសបានប្រទះឃើញដុំភ្លើងខុសពីធម្មតាកំពុងបំភ្លឺមេឃកាលពីយប់ថ្ងៃពុធ បាទអ្នកនាងអានីអូប្រិននិស្សិតថ្នាក់បណ្ឌិតនៅសាកលវិទ្យាល័យបាទកាលាកោនិងជាសមាជិកនៃ UK តាមដានការប្រទេសឃើញទេពស្យុតនេះបាននិយាយថាគេមិនច្បាស់ថាវាជាអាចកាយឬក៏បំណែកបាទនៃកំតិកកំទីអវកាសនោះទេបាទដុំភ្លើងនេះអាចមើលឃើញនៅលើមេឃបាទក្នុងរយៈពេលពី10ទៅ20វិនាទីបាទដែលជារយៈពេលដ៏យូរបាទខុសពីធម្មតា សម្រាប់អាចផ្កាយមួយប៉ុន្តែរបៀបដែលរបៀបដែលអង្គនេះបែកខ្ញែកបាទបែកខ្ញែកគ្នានៅលើមេឃពេលយប់បានបង្ហាញថាវាគឺជាថ្មអវកាសបាទអ្នកនាងបាននិយាយថាដុំភ្លើងភិកច្រើនបាទអាចមើលឃើញតែប៉ុន្មានវិនាទីប៉ុណ្ណោះបាទដុំភ្លើងនេះត្រូវបានគេប្រទះឃើញនៅម៉ោងប្រហែលជា10យប់នៅក្នុងតំបន់បាទកាលពីថ្ងៃពុធ បាទមនុស្សជាច្រើនមានសំណាងបាទក្នុងការមើលឃើញដុំភ្លើងដែលបានចែករំលែកវីដេអូទៅកាន់បណ្ដាញសង្គមបាទលោក Richard បងនៃក្រុមការងាររបស់គាត់គឺថាវាគឺជាកំទេចកំទីអវកាសបាទគាត់បាននិយាយថាដោយធ្វើការវិនិច្ឆ័យតាមរយៈវីដេអូដែលថតដោយសាធារណជន បាទវាហាក់ដូចជាមានចលនាយឺតជាងអាចផ្កាយផ្សេងទៀតបាទបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ហើយក៏សូមបាទអធិស្ឋានផងដែរបាទចំពោះការអានព័ត៌មាននេះបើសិនជាមានការខុសឆ្គងយ៉ាងណាបាទសូមមេត្តាអធិស្ឋានផងបាទ